ានេះបានអ្នកនេះអាលេខ8ហ្នឹងអាហ្នឹងជំរឹះខេតឆ្នាំតមិញណាអានោះអាលេខ8លេខ9លេខ10លេខនៅសៀមរាបបានទៅទេនឹងអញ្ចាញលេខ1ហើយឆ្នាំនេះអញ្ចាញប្រកួតនឹងប្រវ័នសៀមរាបចាយអង្គរសៀមរាបប្រវ័នសៀមរាបបាទយើងចាប់មុខនេះអឺប្រកួតចំកវ៉ាន់នៅពេលក្រោយមួយទៀតមកប្រកួតទៀតយើងណាប្រកួតទៀតលោកគ្រូចឹងយើងឈ្នះស្លាយខ្លាយឈ្នះកងមុចតប៉ែតតប៉ែនយើងឈ្នះមុខនេះឈ្នះកងមុចតប៉ែនដល់ពីរប្រកួតតង់ទី1លោកគ្រូយកមកមើលថ្ងៃណាកណ្ដឹងចាំសួរលោកគ្រូវាសនាគ្រូប៉ុណ្ណាប្រកួតជើងឯកឆ្នាំ2006ក្របខណ្ឌបឋមសិក្សាសាលាក្រវ៉ាន់ខេត្តសៀមរាបប្រកួតនឹងសាលាអញ្ចាញគោខេត្តសៀមរាបនៅទីលានស្តាតស្វាយធំខេត្តសៀមរាបក្រវ៉ាន់នេះក្រុមនេះឈ្នះទីប្រកួតហើយបើប្រកួតលើនេះមកប្រកួតទៀតបាន3ប្រកួតឥឡូវគេឈរលំដាប់ឋានៈលេខ3ក្នុងពូលហើយបើឈ្នះមួយទៀតអាចឈរលំដាប់ឋានៈលេខ2ក្នុងពូលគេលេងអត់ភ័យឃើញគេរត់យកត្រូវយើងលេងប៉ះមកប្រកួតប៉ះកវ៉ាន់ទៀតលេខ10នោះក៏ប្រកួតដែរឆ្នាំតមិញប៉ុន្តែអត់បានទៅស្វ័យរៀងទេរីសៀវកលាករលេខ9មានឈ្មោះថាវ៉ាន់តៃតាជាកីឡាករជំរើសខេត្តសៀមរាបទៅប្រកួតនៅខេត្តស្វាយរៀងក្របខណ្ឌបឋមឆ្នាំ2015
3ទល់ទីចាញ់គោបានលេខបាន15គ្រាប់ទៅកាន់7គ្រាប់ឯងបីឡងមកមកថាលីមមកលីមតែដាក់ក្លាក់ខោជំរើសជាតិអូជំរើសខេត្តជំនាញកលេសនៅស្វាយរៀងអូនតែមានចិត្តតាមយកលេខមួយបានចាប់សម្រាប់ជួបទូវត្តដប់វៃស្វីដប់វៃស្វីសំខាន់វៃស្លូស្លូវៃចាញ់បាតែក្លំ
្រុកសំបាធំអាយុ12ឆ្នាំស៊ីទីក្រាប់ហើយហូរនោះទៀតលេប៉ាសេស្អាតស្អាតបាន21ចាយអឺចាយបាន21ប្រហែលបាន11បន្ទុកចូលមែនលីនកីឡាករជំរើសជាតិអូជំរើសខេត្តសៀមរាបឆ្នាំ2015ទៅប្រកួតរស្មីរៀងឥឡូវអាឆ្នាំមុនអត់បានប្រកួតទេគាត់រិសៀវទៅតាមគេប៉ុណ្ណោះនេះបានប្រកួតលីនកីឡាករលេខ8នាំទៅមីរិសៀវyou
បានមួយសេចហើយបាទនេះហើយបានបាទ25ទល់នឹង13បាទទី1